អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមសេមម្នាក់មួយម៉ោងដើម្បីលើកទឹកចិត្តដល់កសិករខេត្តមណ្ឌលគិរីផង មិនមែនគីមីទេណាគឺជីធម្មជាតិសុទ្ធ 100% ថ្មីៗនេះមានគណនី Facebook មួយមានឈ្មោះថាវលៈមួយបានសរសេរលើបណ្ដាញសង្គមដូចនេះថាទោះជានាងខ្ញុំមិនបានចោះធ្វើដោយផ្ទាល់តែនាងខ្ញុំត្រូវតែឆ្លៀតក្នុងការផ្ដល់កម្លាំងចិត្តនិងជួយលើកទឹកចិត្តដល់កសិករខ្មែរយើងដែលគាត់ខិតខំដាំដុះលក្ខណៈសរីរាង្គទៅតាមគំរូក្នុងទីផ្សារដើម្បីឲ្យយើងញ៉ាំទៅមានសុវត្ថិភាពនិងជួយឲ្យសុខភាពល្អទាំងអស់គ្នា បើចង់បានបន្លែញ៉ាំទៅមានសុវត្ថិភាពអាចតាក់ទងបានសូមប៉ះ 0983849489 ចាគឺថាសូមគ្រប់គ្រងទាំងអស់គ្នាគឺជាការលើកទឹកចិត្តដល់បងប្អូនខ្មែរយើងដែលគាត់បានផលិតបន្លែគឺថាដោយការដាំដុះដោយប្រើជីសរីរាង្គជីធម្មជាតិដែលមិនប៉ះពាល់ដល់សុខភាពអ្នកញ៉ាំ គឺថាពិតជាល្អមែនទែនបើសិនជាបងប្អូនយើងទាំងអស់គ្នាឲ្យតម្លៃទៅលើដំណាំក្នុងស្រុងគឺថារបស់បរទេសដែលនាំចូលមកយើងកុំសូវញ៉ាំគឺយើងទិញញ៉ាំតែរបស់ខ្មែរបែបធម្មជាតិបែបនេះដើម្បីជាការលើកទឹកចិត្តដល់កសិករដើម្បីឲ្យគាត់មានកម្លាំងចិត្តដាំក៏ដូចជាតម្លៃឲ្យវាមានទីផ្សារល្អ ជាពិសេសនោះពេលដែលយើងញ៉ាំនៅបន្លែធម្មជាតិបែបនេះធ្វើឲ្យសុខភាពយើងល្អ ចា៎ហើយតាក់ទងនឹងអត្ថបទនេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា